Say, what's your name? You've been playing stupid games, running around, you're hard to find, but I don't even mind. Tell me, sister, I've been told women come and women go, but love is real. Yo hello អ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ page Nature 3 KA យេហើយថ្ងៃនេះដែរយើងបាទជិះឡានដើរលេងមើលទេសភាពបាទនេះគឺជាវីដេអូថ្មីរបស់ពួកយើងនឹង channel ពួកយើងកំពុងតែបង្កើតថ្មីបាទគឺ Nature Trip ហ្នឹងហើយថ្ងៃនេះដែរយើងទៅខេត្តកណ្ដាលអ្នកទាំងអស់គ្នាដើម្បីថតយកផ្ដិតរូបភាពផ្សេងស្អាតស្អាតបាទហើយយើងទៅបេះមាននៅផ្ទះកុងបាទឥឡូវនេះជាសកម្មភាពរបស់យើងបាទទៅដល់ភ្នំសោយហើយចាំមើល activity របស់ពួកយើងមានអីខ្លះទៀតចាំខ្ញុំថតជូនអ្នកទាំងអស់គ្នាមើលបាទ Let's enjoy our video. Bye. អ្នកទាំងអស់គ្នាអាចឃើញបាទនេះគឺជាទេសភាពតាមដងផ្លូវបាទពិតជាស្រស់ស្អាតខ្លាំងមែនទែនបាទខាងបងប្អូនកសិករយើងបាទគាត់ដាំដំណាំបាទ ដល់ណាបងប្អូនដល់ណាហើយ ដល់ផ្ទះហើយដល់ផ្ទះហើយដល់ស្រុកហើយ ស្រុកបាទ ដល់ស្រុកហើយ ជែកម្ដងគឺជែកយកមក personal cameraman តោះ អើយសួរ តោះ អានោះដាក់អានោះទៅ អស់វា បាទនេះមកដល់ហើយបងប្អូនដល់ផ្ទះឥឡូវបានញ៉ាំបាយនេះមកហូបបាទ មិនមានអីច្រើនទេ ឆាសដែកបដោះជាមួយនឹងតៅហ៊ូហើយនេះប្រហើបាទតាពាំងប្រហើប្រហើតាពាំងតាពាំងប្រហើ ឥឡូវសូមធ្វើមុខបាំងនេះមើលមិនអត់ទេមិនមុខបាំងវាថតញ៉ាំបាយមួយទៀត ញ៉ាំបាយក៏ទៅសំដែងដែរណាអេមកបាយ ជាតិទេបង ណែមើលឡាត់នឹងសេរីអូដូចសូនីរត់សុំចាញ់ផ្ញើដល់ Last time we talked, you had nothing to say. You chose to walk, give what we had away. I hope you get what you're looking for. But, babe, with me, you close the door on everything we could have been. Don't go thinking we could be friends. ឥឡូវកំពុងតែរៀបចំឲ្យមកហ្នឹងខ្ញុំមកមើលពីបិសាយហើយដោយសារតែទីនេះខែនេះវាខែភ្លៀងយើងអាចចាក់ដីបានចាក់ដីបានអញ្ចឹងយើងមានតែរងចាំដល់ខែប្រាំងតែអត់មានភ្លៀងបានដីខ្ញុំកម្រងបើកសាលារៀនបាទសម្រាប់សាលាសហគមន៍អញ្ចឹងណាបងប្អូនបាទ អូមែនតើមែន យ៉ា ឆយកាប់ទីបាទ ឥឡូវមកមើលដីទាំងអស់នេះ នេះចាក់បតង់ទៀត ចាក់ កប់ បេតុងពីហ្នឹងទៅនោះសុទ្ធតែបេតុងទាំងអស់បាទបេតុងមិនមែនស្មាតដីហុយទេខ្ញុំរំពឹងគិតថាប្រហែលជាថ្ងៃអនាគតខ្ញុំបើកជាថ្នាក់ភាសាអង់គ្លេសសម្រាប់ក្មេងៗបាទក្រោមគេហៅថាបឋមសិក្សាបាទធ្វើបឋមសិក្សាឬក៏អនុវិទ្យាល័យបាទកម្រិតប៉ុណ្ណឹងហើយបើសិនជាអាចចង់បើកធ្វើជាគេហៅបន្ទប់កុំព្យូទ័របាទថ្នាក់រៀនកុំព្យូទ័រទីនេះវាអំណោយផលល្អច្រើនប៉ុន្តែដោយសារដូចខ្ញុំនិយាយបងប្អូនត្រូវចាក់ដីថែមទៀតពុទ្ធសាសទឹកបាទមួយឆ្នាំមួយឆ្នាំគឺទឹកឡើងដល់លិចផ្លូវខាងក្រោយនេះបាទខាងក្រោយនេះគឺមានផ្លូវដែរប៉ុន្តែបើសិនជាកើតឡើងគឺយើងចាក់ដីឲ្យខ្ពស់ហើយយើងមានផ្លូវខាងនោះចេញចូលខាងនោះអញ្ចឹងសង្ឃឹមថាគោលដៅរបស់ខ្ញុំឆ្នាំក្រោយគឺបានជោគជ័យឥឡូវកំពុងតែមករៀបចំហើយប្រហែលជាខែប្រាំងឬក៏អត់មានភ្លៀងធ្លាក់គឺនឹងចាក់ដីតែម្ដងចាក់ដីបាទប្រហែលជា50ឡាននេះអស់បាទអ៊ីខ្ញុំ កែអូលក់ទឹកដូអស់ហើយដៃកាមេរ៉ាមែនខ្ញុំ ជំរាបសួរបង ចាំសួរហើយមិនមកឆ្ងាត់ឆាំងចឹងចង់មកចង់ទៅដូចបើបែក ចុះនឹងធ្វើមិនមានតែពាក់ព័ន្ធអីមកអញ្ចឹងបើអីក៏រវល់ដែរមិនអញ្ចឹង អីរបស់បើសិនជាមកប្រាប់ចឹងមិនអត់ដឹងហ្នឹងហើយ ចុះលោកធ្វើការធម្មតានឹងមានអីខ្ញុំថាមកតាំងពីថ្ងៃអាទិត្យ I never thought I'd fly over my own state. Something about those city lights were calling out my name. Now, mama, don't you cry. You know there'll come a day where I can. OK បងប្អូននេះបោះធម្មជាតិបាទវាខ្ពស់ខ្ពស់ពេកនេះនេះនេះខាងនេះ មកញ៉ាំមកគេមើល ធំបាទអូជ្រុះនេះមានខ្មែរច្រើននោះមកទេចំណាប់អារម្មណ៍តែមកស្រុកម្ដងម្ដងគឺសបាយដោយសារតែមកខែនេះអឺអឺមានបាទបាទមានខ្មែរបាទមានខ្មែរហើយផ្អែមឆ្ងាញ់ហើយបាទនេះតារបស់ខ្ញុំតារបស់ខ្ញុំបែកគ្នាចង់50 60ឆ្នាំហើយទៅជួបគ្នាបាទឥឡូវឃើញចាស់ជាងគ្នាខ្លាំងប៉ុន្តែនៅផ្លបងប្អូន OK បងប្អូននេះហើយថ្ងៃណាមួយបើបងប្អូនតនេចាំមកលេងផ្ទះខ្ញុំបាទមកលេងគឺទីនេះគឺសប្បាយឥឡូវមេឃកំពុងតែជះទៀតបានជែកជែកទៀតអេមក វាចាំទ្រាំចាំទ្រាំទៅចោទ្រាំក៏ពិតនឹងទៅហ្នឹង មិនប្រលេះចូលមិនជ្រុលទេប្រលេះផ្លែចូលក្នុងមកអត់ អូបងប្រុសខ្ញុំ អត់ស្គាល់ធម្មជាតិទេហ៎ ចង់ម៉េចចង់ម៉េចចង់ចង់ថតបុកគ្នាមែនចង់ម៉េច លាក់មានអីអឺទៅឧស្សាហ៍គ្នា ឥឡូវតាអាយុប៉ុន្មានទេចា 76ហើយ 76ហើយនៅម្នាក់ឯងតាហ្នឹងហើយ នៅម្នាក់ឯងកូនកូនជានោះហុចបាយហុចទឹកមកឲ្យគេប្រជុំនេះថ្ងៃមុនថាឲ្យតាយកប្រព័ន្ធមើលដូចចាស់ អូយកប្រពន្ធទៀតតា ចាស់យល់កុំ បាទជីវិតកាមេរ៉ាមែនគឺស្រួលបាទ លី កាន់តែនេះមួយហើយតើហើយបាទយើងទាំងអស់គ្នានេះជាវីដេអូរបស់ពួកយើងដែលទើបតែបង្កើតថ្មីបងប្អូនណាចាំជួយ support ផងអ្នកគ្នាបើសិនជាបានមើលវីដេអូនេះកុំភ្លេចជួយចុច like និង share comment បាទចែករំលែកបាទជាពិសេសអ្នកខាតកដាលបាទឃើញវីដេអូនេះហើយគឺទឹកដីខាតកដាលតែម្ដងហើយពួកយើងក៏មាន channel រៀងៗខ្លួនដែរដែល អ្នកនរគ្នាចូលមើលបានចាំយើងដាក់ link នៅ description ទាំងអស់គ្នាណាបាទពួកយើងក៏មាន activity ច្រើនក្នុងការថតដែរព្រោះពួកយើងបើសិនជាតនេះយើងឆ្លៀតដើរទៅនេះទៅនោះប៉ុន្តែយើងអត់យើងដូចជាអត់មាន plan ណាទៅខេត្តឆ្ងាយឆ្ងាយទេបាទដោយសារតែយើងរវល់គេងខ្លួនអញ្ចឹងណា បាទរវល់យើងអាចមានពេលអាចក្បែរក្បែរហ្នឹងតែកុំបារម្ភបងប្អូនឲ្យតែបងប្អូននៅតែបន្តលើកទឹកចិត្តគ្រប់គ្រងទស្សនាហើយយើងនឹងព្យាយាមអ្វីដែលពួកយើងអាចធ្វើបានពួកយើងនឹងព្យាយាមធ្វើឲ្យអស់ពីលទ្ធភាពរបស់យើង OK ចង់តាំងមានអារម្មណ៍អីដែរដែលបានដើរមកកំសាន្តវាអញ្ចឹងណា មានអារម្មណ៍ថាបាត់ stress ច្រើន បាត់ stress ច្រើនតែប៉ុណ្្នឹងឯង Yes. ចុះអត់ sad ទេចា អឺលែង sad ទេប៉ុន្តែដូចរៀងធុញថប់តិចទៀតតិចទៀតលែងធុញថប់ OK បានដែរហាត់បានហាត់ OK ប្រាណខ្លះធ្វើការងារខ្លះសុខភាពយើងល្អ OK.